ជម្រាបសួរបងប្អូននិងប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ JBL Showroom ទូលមុខសាហេលីវីដេអូនេះគឺខ្ញុំចង់បង្ហាញអ្វីដែលប្លែកសម្រាប់មកជម្រាបជូនដល់បងប្អូននិងប្រិយមិត្តទាំងអស់គ្នាទៀតហើយបាទនៅខាងស្ដាំដៃរបស់ខ្ញុំនេះគឺជា JBL Ion One Compact បាទហើយចំណែកនៅចំហៀងបាទ JBL Ion One Compact នេះគឺជាប្រភេទ microphone របស់ JBL តែម្ដងបាទអញ្ចឹងខ្ញុំជម្រាបអំពីលក្ខណៈពិសេសខ្លះៗពី JBL Ion One Compact បាទអញ្ចឹង JBL Ion One Compact នេះគឺកម្លាំងវ៉ាត់របស់វារហូតដល់150វ៉ាត់បាទហើយ JBL Ion One Compact នេះគឺជា JBL ដែលប្រើថ្មបាទថ្មរបស់វាគឺបាន12ម៉ោងបាទហើយលក្ខណៈពិសេសដែល JBL ដទៃទៀតអត់មាននឹងគឺ JBL Ion One Compact គឺជាប្រភេទ JBL ដែលធ្វើមកវាមាន Echo ស្រាប់នៅក្នុងហ្នឹងបាទអញ្ចឹងសំឡេង Echo របស់ JBL Ion One Compact គឺសំឡេងរបស់វាលោកមកដាច់ស្អាតបាទហើយនិយាយទៅវាជួយនៅក្នុងការច្រៀងបាននិយាយទៅបានច្រើនមែនទែនជួបហើយមនុស្សស្រឡាញ់តែគេអត់ស្រឡាញ់ខ្ញុំគេប្រាប់ត្រង់ថាគេមានសង្សារហើយជួនតែរឿងដដែលមិនមែនលើកទីមួយឡើយកូនចិត្តទៀតហើយមិនយល់ទេញ៉ាំខ្លាំងចូលមកស្និទ្ធធ្វើដូចមានចិត្តស្រឡាញ់ហើយក៏បាត់ទៅវិញតាមតែចិត្តគេថាមិនចង់ដាក់ចិត្តពេលខ្លាំងហាមខ្លួននោះដែរJBL Ion One Compact នេះតម្លៃរបស់វាគឺ549ដុល្លារបាទអញ្ចឹងចំណែកខាងនេះគឺជាប្រភេទ microphone របស់ JBL model របស់វាគឺ JBL VM300 បាទអញ្ចឹង microphone នេះបញ្ជាក់បងប្អូនគឺជាប្រភេទ microphone ដែលប្រើភ្លើងម្ដងរបស់វាតើកន្លែងមានភ្លើងបានយើងអាចប្រើបានបាទក៏ប៉ុន្តែសំឡេងរបស់វាបើសិនជាបងប្អូននិងប្រិយមិត្តអរគ្នាដាក់ជាមួយនៅ JBL Ion One Compact គឺសំឡេងរបស់វាចេញមកគឺច្រៀងទៅធូរមែនទែនបាទមានអារម្មណ៍ធូរមែនទែនហើយថ្លាស្អាតបាទហើយសំឡេងមួយទៀតគឺងុនបាទ microphone របស់ JBL នេះបាទហើយបើសិនជាយើងកាន់ធម្មតាគឺវាមានអារម្មណ៍ថាវាមុំបាទមុំស្អាតមែនទែនកាន់ទៅមានទំនុកចិត្តបាទអញ្ចឹងតម្លៃរបស់ microphone JBL VM300 នេះគឺ380ដុល្លារបើសិនជាបងប្អូននិងប្រិយមិត្តអរគ្នាមាន JBL Ion One Compact ហើយបងប្អូនអាចមកទិញតែ microphone របស់ JBL នេះទៅមួយឈុតទៀតគឺគ្រប់គ្រាន់ហើយបាទហើយបើសិនជាបងប្អូននិងប្រិយមិត្តអរគ្នាអត់ទាន់មានទាំងពីរទេបងប្អូនអាចមកទិញបានໃນ JBL Showroom ទូលមុខផ្សាយលីនៅតាមបណ្ដោយផ្លូវ271បាទឬក៏តាក់ទងតាមលេខទូរស័ព្ទ0987 767 448បាទហើយមួយខ្សែទៀត017 767 448